ចឹងយើងឃើញនៅក្នុងនោះក៏មានរូបណាបងមានរូបហើយខាងលើនោះក៏មានរូបដែរចឹងណាបាទហើយអាកលឹះនេះគេត្រូវបិទណាបងឃើញកលឹះនេះនេះឃើញអត់វាមានឆ្នុកគេណាបិទចូលអានេះឯងបិទចូលអានេះចឹងគេមិនអោយយើងឆ្លងកាត់ទៅខាងក្រោមនេះទេពីព្រោះថាដុតមកមាសចិញ្ចៀនអីវាអាចធ្លាក់ចុះពីលើចុះខាងក្រោមវិញគ្រឿងអលង្ការបាទហើយឃើញបងឯងឃើញមើលនេះគឺយមទូតឃើញមុខគាត់ទេបាទហើយមានទាំងស្រីកំដរបាទនេះគេហៅថានរកផងហើយមើលកាន់ដំបងបាទកាន់កំបិតបាទរូបកន្លែងខ្លះក៏ឆ្លាក់បានសពគ្រប់កន្លែងខ្លះឆ្លាក់មិនទាន់សពគ្រប់ទេបាទអញ្ចឹងថ្មនេះវាមាន2ប្រភេទទៅ3ប្រភេទឯណោះណាប៉ុន្តែថ្មពិតប្រាកដដែលវាមិនទាន់ដោះស្លែគឺលក្ខណៈពណ៌អញ្ចឹងណាបងពណ៌វាស៊ីនឹងបាទចិញ្ចឹងនៃថ្មបីក្រៀមឲ្យវាស៊ីគ្នាអញ្ចឹងបាទពណ៌ពីដើមគឺលក្ខណៈអញ្ចឹងហ្មងបាទ នេះថ្ម បាទចឹងការឆ្លាក់នោះគេរៀបពីលើបានគេឆ្លាក់ពីលើចុះមកខាងក្រោមគេអត់ឆ្លាក់ពីខាងក្រោមឡើងទៅលើទេបើសិនកណាឆ្លាក់ពីក្រោមឡើងទៅដល់លើរួមតែនេះអាអាចថ្មវាអាចធ្លាក់ចុះមកខាងក្រោមពាក់ព័ន្ធនឹងបាទអីគេហៅថាចង្ការពោះឬបាទអីខ្លួនពោះបាទបាទនេះកន្លែងខាងអីមានទាំងយមទូតផងកាត់ក្តីកាត់ទោសទៅតាមអីអ្នកដែលប្រព្រឹត្តអីទោសនីមួយនីមួយបាទបាទធំណាស់បងដើរចង់វែងណាមេមដុតខ្មោចនេះណាបាទឬដុតសពនឹងបាទ ដុតម្ដងបានប៉ុន្មានអ្នកដែរបង បាទដុតម្ដងតែម្នាក់ទេ តែម្នាក់ទៀតណា បាទតែម្នាក់ទេ ប៉ុន្តែកន្លែងអស់ បាទដុតតែសម្រាប់ព្រះរាជាទេមន្ត្រីរាជការអត់មានសិទ្ធិនឹងមកនឹងទេបាទនេះគេហៅថាមេមដុតសពផនព្រះរាជាមើលគេកន្លែងខ្លះហ៎បងឯងអត់ទាន់បានរៀបចប់សពគ្រប់ផងអញ្ចឹងវាមានសង្គ្រាមរវាងសាសរវាងសាសនាហើយនិងរវាងព្រះមហាក្សត្រអញ្ចឹងណាបង បាទបង បាទចឹងក៏យើងអត់បានរៀបចំឲ្យបានពេញលេញដើម្បីឆ្លាក់ទៅហើយមើលបងកន្លែងខ្លះបងអធិស្ឋានយើងជើញមកនេះទាំងអស់គ្នាមកបងឃើញឯកន្លែងខ្លះមុខមិនទាន់រួចសពគ្រប់ផងមែនទេបងបាទនៅមុខដូចយើងព្រៀងព្រៀងនៅឡើយទេកន្លែងខ្លះក៏រួចកន្លែងខ្លះក៏មិនរួចបើខាងក្រោមមុខរួចខ្លះអត់ខ្លះហើយដៃហើយនឹងខ្លួននឹងមើលទៅរៀងក្រើមហ៎បង បាទបង ចឹងបងមើលទៅតាមនឹងបាទ អូនេះមានតែកំពុងសាងសង់ណា បាទចឹងយើងអត់ទាន់រួចទេខ្លះក៏រួចខ្លះក៏មិនទាន់រួចចឹងគេហៅមិនទាន់ថារំលែងវាណាបងប៉ុន្តែលក្ខណៈជាអីត្រូត្រង់នៃមុខហើយចឹងណាបងបាទត្រូត្រង់នៃមុខហើយបាទអោះយើងទៅក្នុងទៀតកន្លែងខ្លះគឺអូពិបាកនឹងអីការបកស្រាយពីព្រោះអីមើលខាងលើនោះបាត់មុខទាំងអស់ឃើញអត់បាត់មុខទាំងអស់បើកន្លែងនេះគាត់ដេកស្រួលដោយសារគាត់យមទូតក្នុងការកាត់ក្តីអ្នកទោសដែលបាទធ្វើទរណកម្មផុតធ្លាក់មកក៏ទៅក្នុងរណ្ដៅនៃមេមដុតខ្មោចនេះឯងបាទដូចគេហៅថាជាជននិរកមួយដែរ